សូមជម្រាបសួរប្រិយមិត្តតម្រាប្រវត្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់អេពីសូតទី24នៃតម្រាប្រវត្តិហើយនៅក្នុងអេពីសូតទី24នេះយើងនឹងមកមើលបន្តអំពីអរិយធម៌ខ្មែរនៅសម័យក្រោយអង្គរអញ្ចឹងនៅក្នុងអេពីសូតទី23យើងបាននិយាយគ្នារួចហើយទាក់ទងជាមួយអំពីបរិវាររបស់ព្រះមហាក្សត្រក៏ដូចជារាជវង្សានុវង្សរបស់ព្រះមហាក្សត្រក្រោយសម័យអង្គរថាតើបរិវារទាំងអស់នោះមានមុខងារនិងទូនាទីអ្វីខ្លះនៅក្នុងរាជរដ្ឋាភិបាលរបស់មហាក្សត្រខ្មែរសម័យក្រោយអង្គរនេះហើយនៅក្នុងអេពីសូតថ្មីនេះយើងនឹងមកមើលអំពីព័ត៌មានមួយចំនួនទាក់ទងអំពីកងទ័ពរបស់ប្រទេសកម្ពុជាក្រោយសម័យអង្គរហើយខ្ញុំក៏សូមជម្រាបផងដែរថាព័ត៌មានទាំងអស់ដែលខ្ញុំនឹងលើកឡើងគឺខ្ញុំបានដកស្រង់ចេញពីសៀវភៅប្រវត្តិសាស្ត្រខ្មែររបស់លោកស្រីត្រឹងងារភាគ2អញ្ចឹងកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមទាំងអស់គ្នាទី1ការរៀបចំកងទ័ពក្នុងសម័យនោះកងទ័ពខ្មែរត្រូវបែងចែកជាកងទ័ពជើងគោកនិងកងទ័ពជើងទឹកកងទ័ពជើងគោកស្ថិតនៅក្រោមអំណាចដឹកនាំរបស់អង្គញាចក្រីហើយត្រូវបែងចែកជា4ពួកទ័ពដំរីពួកទ័ពសេះពួកទ័ពរត់និងពួកទ័ពថ្មើរជើងទ័ពទាំង4ពួកនេះរួមគ្នាទៅលោកឲ្យឈ្មោះថាចតុរង្គហើយត្រូវបានរាជការចិញ្ចឹមទុកឲ្យមាននៅប្រចាំការជានិច្ចទ័ពដំរីជាសត្វពាហនៈដ៏សំខាន់មួយក្នុងសម័យបុរាណគេអាចប្រៀបសត្វដំរីទៅនឹងរថក្រោះសពថ្ងៃបានក្នុងពេលធ្វើចម្បាំងគេប្រើសត្វដំរីក្នុងការដឹកនាំនិងក្នុងការលុកចូលវាយទ័ពខាងសត្រូវដោយហេតុនេះហើយរាជការខ្មែរតាំងពីបុរាណរៀងមកដល់រាបដល់បច្ចុប្បន្ននេះបានតាំងភ្នាក់ងារមួយក្រុមហៅថាក្រុមដំរីមានមុខងារជាអ្នកថែរក្សាដំរីព្រះរាជទ្រព្យទាំងអស់និងតាក់ដំរីព្រៃយកមកផ្សាំងបង្ហាត់ឲ្យបានបត់តាមតម្រូវការទុកសម្រាប់ប្រើក្នុងរាជការទ័ពសេះនិងទ័ពរត់ទ័ពទាំងពីរនេះឡើងសេនាបតីជើងគោកជាមួយគ្នាសេះជាសត្វពាហនៈមួយដែលគេនិយមប្រើណាស់ក្នុងការធ្វើសង្គ្រាមព្រោះវាមានល្បឿនចាត់ការបានឆាប់ទាន់ពេលវេលាទ័ពរត់ប្រើរត់ទឹមសេះក៏មានប្រើរទេះទឹមគោក៏មានទ័ពថ្មើរជើងគឺសំដៅយកពួកសេនាទាហានដែលមិនត្រូវជិះសេះដំរីឬរត់ទ័ពទាំង4ពួកខាងលើនេះសុទ្ធតែទទួលបានការបង្វឹកហាត់ក្នុងក្បួនយុទ្ធវិធីតាមសម័យនិយមយ៉ាងជំនាញឯកសារខ្មែរមួយបានសរសេរថាការហាត់យុទ្ធវិធីក្នុងជាន់នេះគឺការហាត់គុនដាវគុនល្បុក្កតោគុនដំបងហាត់កាប់ដោយដៃដោយផ្គាក់ដោយចាក់ដោយលំពែងហាត់បាញ់ធ្នូហាត់ដាល់ហាត់ចំបាប់ហាត់ជិះដំរីជិះសេះជិះរត់ហាត់ក្បាច់អាវុធលើខ្នងដំរីខ្នងសេះនិងរៀនប្រសិទ្ធិមន្តអាគមដូចយ៉ាងបញ្ចុះមន្តអាគមយន់នៅអាវនៅកន្សែងសម្រាប់ជួតក្បាលសាក់តាមខ្លួននិងផឹកថ្នាំគង់ជាដើមនិងសិក្សាក្នុងក្បួនកលយុទ្ធមានតម្រាពិជ័យសង្គ្រាមជាដើមសឹងប្រកបដោយយុទ្ធវិធីផ្សេងៗជាច្រើនបំរុងទុកសម្រាប់ប្រើការក្នុងយាមមានសឹកសង្គ្រាមក្រៅពីទាហានដែលប្រចាំការទាំង4ពួកខាងលើនេះនៅមានទាហានក្រៅតំណែងជាច្រើនទៀតប្រពន្ធដដែលខាងលើបានឲ្យព័ត៌មានថាទាហានក្រៅតំណែងនេះសំដៅយកយុវជនដែលនៅក្នុងរាជាណាចក្រទាំងមូលពួកនេះមិនបានកេណ្ឌមកឲ្យនៅប្រចាំការនោះទេដោយអនុញ្ញាតឲ្យនៅធ្វើការរកស៊ីតាមទីលំនៅរៀងៗខ្លួនតែបានដាក់ជាភារៈរបស់អ្នករាជការដែលគ្រប់គ្រងនិគមស្រុកខេត្តនោះចាត់ការបណ្ដោះបណ្ដាលវិជាខាងទាហាននិងឲ្យមាននិស្ស័យចិត្តជាទាហានទូទៅក្នុងប្រទេសតាមរបៀបដូចមានពលហើយខាងដើមទាហានពួកនេះពិតមែនតែមិនបានកេណ្ឌមកនៅប្រចាំការតែមានព្រះរាជកំណត់ត្រាទុកថាត្រូវកេណ្ឌមកធ្វើការសមយុទ្ធក្នុងក្រុងថ្វាយព្រះករុណាម្ចាស់ផែនដីតតនិងធ្វើពិធីបង្កក់ប្រសិទ្ធិពិធីផឹកទឹកពិភពសច្ចារាល់ឆ្នាំក្នុងមួយឆ្នាំ2ដងកងទ័ពជើងទឹកទ័ពប្រភេទនេះស្ថិតនៅក្រោមការដឹកនាំរបស់អង្គញាក្រឡាហោមរៀងរាល់ឆ្នាំទ័ពនេះត្រូវប្រជុំធ្វើសមយុទ្ធដុតកងទ័ពជើងគោកដែរគេឃើញមានស្នាមធ្វើរៀងមកដល់សម័យបច្ចុប្បន្នតែคล้ายទៅជាការប្រណាំងទូកសម្រាប់មើលលេងក្នុងឱកាសបុណ្យបណ្ដែតប្រទីបបូជាព្រះពុទ្ធនិងបុណ្យបូជាព្រះច័ន្ទទៅវិញចំណែកទ័ពតាមឯកសារខ្លះនិងការស្រាវជ្រាវរបស់អ្នកប្រវត្តិសាស្ត្រខ្មែរជាពិសេសការស្រាវជ្រាវខាងប្រវត្តិសាស្ត្រខ្មែរយើងអាចដឹងអំពីការបែងចែកទ័ពខ្មែរទោះជាខាងជើងគោកក្តីខាងជើងទឹកក្តីដូចតទៅពួកនេះជាឯកភាពតូចបំផុតនៃកងទ័ពមានមេពួកម្នាក់ជាអ្នកគ្រប់គ្រងក្រុមមានមេឬនាយក្រុមម្នាក់ជាអ្នកគ្រប់គ្រងកងរយមានទាហានចំនួន100នាក់ប្រៀបបាននឹងអនុសេនាធំក្នុងពេលសពថ្ងៃមានមេបង្គាប់ម្នាក់ជាអ្នកគ្រប់គ្រងកងពាន់មានទាហានចំនួន1000នាក់មានមេបង្គាប់ការម្នាក់ជាអ្នកគ្រប់គ្រងកងទ័ពតូចឬកងពលមានទាហានចំនួន10000នាក់និងមានមេបញ្ជាការកងពលម្នាក់ជាអ្នកគ្រប់គ្រងកងទ័ពឬកងទ័ពធំឬកងទ័ពលួងមានទាហានចំនួន100,000នាក់មានមេបញ្ជាការកងទ័ពម្នាក់ជាអ្នកគ្រប់គ្រងឬព្រះរាជាអង្គឯងតែម្ដងជាអគ្គមេបញ្ជាការទ័ពបិសាចក្នុងករណីខ្លះដែលទ័ពមនុស្សមានចំនួនមិនគ្រប់គ្រាន់គេអាចពឹងពាក់ដល់ពួកទ័ពបិសាចឲ្យមកជួយយកអាសាបានរឿងនេះមានលក្ខណៈអស្ចារ្យបន្តិចប៉ុន្តែរាជពង្សាវតារខ្មែរបានកត់ត្រាទុកមកហើយមានលំនាំជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយយ៉ាងពិតប្រាកដយ៉ាងណាមិញនៅគ្រិស្តសករាជ1516
កងទ័ពខាងស្ដេចកនបានដេញតាមទ័ពព្រះចន្ទរាជាហើយទៅឡោមព័ទ្ធបន្ទាយពួកសត្វអស់រយៈពេល12ខែតែវាលុកចូលពុំបានសោះគ្រានោះតាពេជ្របានធ្វើពលិកម្មបូជាជីវិតទៅកេណ្ឌទ័ពបិសាចដោយលោកចូលទៅក្នុងរណ្ដៅមួយដែលមានដោតសុទ្ធតែអាវុធស្រួច2គ្រឿងសស្ត្រាវុធនិងយុទ្ធោបករណ៍គេសង្កេតឃើញថាមានគ្រឿងសស្ត្រាវុធខ្លះជារបស់ស្ដេចទ្រង់រាជឬរបស់ស្ដេចក្រាញ់និងសស្ត្រាវុធខ្លះទៀតអាចប្រើជាទូទៅក្នុងកងទ័ពព្រះខ័នរាជឬព្រះខ័នជ័យនិងព្រះលំពែនជ័យព្រះខ័នរងឬព្រះខ័នជ័យស្រីមានរូបតូចជាងព្រះខ័នរាជព្រះខ័នស្ដេចត្រាញ់ដែលព្រះរាជាទ្រង់ប្រទានឲ្យស្ដេចត្រាញ់គ្រាដែលចេញទៅឈរត្រួតត្រាស្រុកបុរាណដែលគេហៅថាឆៃស្រុកធ្នូជាអាវុធមួយសម្រាប់ព្រះរាជាផងសម្រាប់ប្រើទូទៅផងស្នានួនមានលក្ខណៈប្រហែលគ្នានឹងលំពែងប្លែកតែនៅគល់ដងមានភូដាវវែងដាវខ្លីផ្គាក់ច្បូកលំពែងខ្លីលំពែងវែងតំបងខែលក្រឹសកំភ្លើងតូចកំភ្លើងធំជាអាវុធដែលច្រើនតែទិញពីពួកអឺរ៉ុបនៅស្រុកជ្វាម៉ាឡាយូនៅក្នុងចម្បាំងរវាងព្រះចន្ទរាជានិងស្ដេចកនគេឃើញទាំងសងខាងបានចាត់ឲ្យទិញអាវុធធន់នេះរាប់ពាន់ដើមយកមកប្រើចំណែកឯយុទ្ធោបករណ៍គេឃើញមានអាវក្រោះគឺអាវស្រោបដែកមានតែស្ដេចសឹកនិងពួកមេទ័ពមេកងប្រើសម្រាប់ការពារព្រួយដាវលំពេងអាវយ័ន្តគឺអាវដែកខ្លីដែលមានគូជាយ័ន្តបញ្ចុះសាច់មុនអាគមយ័ន្តដេជះឬកន្សែងយ័ន្តគឺជាសម្ពុត4ជ្រុងហើយមានបញ្ចុះមុនអាគមទង់ជាតិទង់សម្រាប់ជាតិខ្មែរទង់មហារាជទង់សម្រាប់ស្ដេចទ្រង់រាជទង់ជ័យទង់សម្រាប់ប្រើកងទ័ពស្គរជ័យស្គរដែលប្រើក្នុងចម្បាំងវាយសម្រាប់ប្រជុំពលនិងសម្រាប់ប្រកាសឲ្យរេពលដឹងថាមានជ័យជំនះហើយកងជ័យប្រើសម្រាប់ក្នុងក្បួនទ័ពភ្លេងស្គរជ្វាឬខ្លងខែកក្នុងមួយវង់មានចំនួនស្គរ2ស្រឡៃ1ភ្លេងនេះគេលេងក្នុងពេលលើកទ័ពចេញទៅច្បាំងដើម្បីជាគ្រឿងសម្រាប់ចិត្តទាហានសេចក្តីដកស្រង់ខាងលើនេះអាចបង្ហាញអំពីទស្សនវិជ្ជាក្នុងការរៀបចំក្បួនកងទ័ពចេញដំណើរដោយការប្រើយានជំនិះនិងយុទ្ធោបករណ៍ផ្សេងៗខណៈនោះស្ដេចទ្រង់គ្រឿងរាជរណรงค์កយុទ្ធស្រេចហើយស្ដេចឡើងគង់ព្រះទីនាំងហត្ថីចងគ្រឿងកជាហរណៈបាំងនៅព្រះបរមស្វេតឆ័ត្រឆើតឆាយដោយនៅអភិរមសែនថ្វានទង់ជ័យប្រពៃរន្ទាលច្រាឆ្អៅដល់គ្រប់កងគុជសាអាសាភិយីយោធីព្រៀងប្រងមកស្ថិតចាំស្ដេចនៅព្រះលានជ័យលុះបានពីជ័យរឹកល្អហើយហោរាក៏គោះគងទុងស្គរអ្នកមុខអ្នកការក៏ប្រគំរងំនៅដូវតន្ត្រីភ្លេភ្លាវលេងស្គរជ័យលវិសល្វីព្យុហៈតបចេញចាក់ព្រះមហានគរទៅឧត្តរទិសបាទនេះគឺជាព័ត៌មានមួយចំនួនដែលយើងគួរតែដឹងតាក់ទងជាមួយនឹងពីកងទ័ពនៃព្រះរាជាណាចក្រកម្ពុជាយើងក្នុងសម័យក្រោយអង្គរក៏ដូចជាអាវុធយុទ្ធសាស្ត្រដែលយើងមានសម្រាប់ប្រើប្រាស់ក្នុងចម្បាំងផ្សេងៗនៅក្នុងសម័យមុនហើយជាចុងក្រោយសូមប្រិយមិត្តរបស់តម្រាប្រវត្តិទាំងអស់កុំភ្លេចចុច Share Like ជាមួយនឹង Subscribe Channel មួយនេះផងដើម្បីជាការលើកទឹកចិត្តឲ្យតម្រាប្រវត្តិធ្វើវីដេអូបន្តទៀតហើយពួកយើងក៏សូមអរគុណមែនទែនសម្រាប់ការចំណាយពេលដ៏មានតម្លៃក្នុងការតាមដានស្ដាប់វីដេអូមួយនេះតាំងពីដើមរហូតដល់ចប់តម្រាប្រវត្តិសូមអរគុណសូមជម្រាបលា